ខ្ញុំរវល់ពេញមួយជីវិតរបស់ខ្ញុំដោយរក្សាទុកទ្រព្យសម្បត្តិខ្ញុំរស់នៅយ៉ាងសន្សំសំចៃហើយធ្វើការយ៉ាងលំបាកគ្មាននរណាម្នាក់អាចស្រមៃថារបស់ខ្ញុំចាស់ទ្រុឌទ្រោមខ្ញុំទាំងអស់ត្រូវបានលាក់នៅក្នុងជញ្ជាំងចាស់សន្សំទ្រព្យសម្បត្តិមានផ្ទះ8នៅទីនេះ6ហាងមួយបែរមុខទៅផ្លូវបូករួមទាំងជញ្ជាំងសាច់ប្រាក់នេះទាំងខាងមុខទាំងខាងក្រោយចំនួនទឹកប្រាក់សរុបគឺរាប់សិបលានទ្រព្យសម្បត្តិខ្ញុំធ្លាប់មានសុខភាពល្អហើយអាចរកលុយបាននៅពេលដែលពួកគេអាចធ្វើការយ៉ាងលំបាកកូនពីរនាក់របស់ពួកគេគឺជាលោកជួយខ្ញុំហើយពាក្យសម្ដីឯមល្ហែមរបស់ហើយថ្ងៃនេះខ្ញុំពិតជាចង់សាកល្បងវាណាស់ប្រសិនបើខ្ញុំគ្មានលុយចាយគ្មានត្រីក្រហើយគ្មានអ្នកណាមើលថែពួកគេស្រីចាស់ឲ្យ2នាក់នេះតើអ្នកនៅតែទទួលស្គាល់កូនជីវសាស្ត្ររបស់អ្នកទេខ្ញុំម្ដាយរបស់គាត់ផ្ទាល់នាងចាស់អ្នករងចាំការហៅរបស់ខ្ញុំចំពោះអ្វីដែលនឹងកើតឡើងបន្ទាប់ខ្ញុំនឹងជម្រាបជូនអ្នកខ្ញុំកំពុងជម្រាបជូនអ្នកអំពីការរៀបចំមិនអីទេលោកចាងសូមបើកបរដោយសុវត្ថិភាពខ្ញុំត្រៀមខ្លួនបម្រើនៅពេលណាក៏បានម៉ាក់ឲ្យហេតុអ្វីបានជាម៉ាក់មកទីនេះភ្លាមកូនប្រុសបានមកដល់ហើយស្លៀកពាក់សម្លៀកបំពាក់របស់គាត់ពោពេញដោយស្លាកស្នាមជាអ្នកជំនាញដែរវាពិបាកមើលហៅម៉េម៉ាក់មានបញ្ហាឆាគាត់ត្រូវបានគេបោកប្រាស់អស់លុយទាំងអស់លុយអស់ហើយផ្ទះក៏អស់ដែរវាត្រូវបានបញ្ចាំហើយខ្ញុំបាននៅសល់ប្រាក់ច្រើនបញ្ហាគាត់រស់នៅក្នុងផ្ទះចាស់ទោះបីជាវាលេចធ្លាយនៅពេលនេះកន្លែងណាផ្សេងទៀតសម្រាប់ម៉ាក់ទៅទេតើខ្ញុំអាចស្នាក់នៅទីនេះជាបណ្ដោះអាសន្នបានទេមួយរយៈម៉ាក់ឲ្យម៉ាក់មិនមានបំណងបង្កបញ្ហាទេទេប្រពន្ធខ្ញុំមិនចូលចិត្តនៅក្បែរមនុស្សរស់នៅជាមួយគ្នាលើពីនេះទៅទៀតឪពុកក្មេកនិងម្ដាយខ្ញុំទៅតែផ្លាស់មកទីនេះបានមួយខែមុនហើយមិនបន្ថែមទំនេរទេអ្នករស់នៅទីនេះហើយអ្នកពោពេញដោយជំងឺកុំមកបង្កបញ្ហាឲ្យខ្ញុំអីខ្ញុំកំពុងកំសាន្តអ្នកចំនួនពេញមួយថ្ងៃប្រសិនបើអតិថិជនសំខាន់ម្នាក់ត្រូវបានអនុញ្ញាតពួកគេឃើញថាខ្ញុំមានម្ដាយដូចអ្នកមុខខ្ញុំស្ទើរតែដូចនេះហើយមើលទៅហាក់ដូចជាពួកគេទាំងអស់នឹងរងផលប៉ះពាល់នេះពីរយ័ន្តប្រញាប់ឡើងតោះទៅស្វែងរកកន្លែងមួយហើយរកវិធីដោយខ្លួនឯងខ្ញុំជាម្ដាយបង្កើតរបស់អ្នកមិនអាចពួកគេបានឲ្យខ្ញុំពីរយន្តដើម្បីកម្ចាត់ខ្ញុំវីឡានេះធ្លាប់ជារបស់ខ្ញុំបានទិញរបស់នេះសម្រាប់អ្នកដែលអស់ពីសមត្ថភាពឥឡូវនេះអ្នករស់នៅក្នុងវីឡាធំមួយហើយអ្នកចង់មិនសូវខ្វល់ខ្វាយប៉ុន្តែមិនអត់អន់ចំពោះខ្ញុំម្ដាយខ្ញុំផ្ទាល់បានបង្ខំខ្ញុំឲ្យការប៉ាន់ស្មានហេតុអ្វីបានជាអ្នកគ្មានបេះដូងយ៉ាងនេះខ្ញុំគ្មានពេលបម្រើអ្នកទេអ្នកប្រុសវ័យចំណាស់គ្រាន់តែជាបន្ទប់ផ្ទះចាស់មួយបើរកកន្លែងស្នាក់នៅមិនឃើញទេចូលទៅដេកក្រោយស្គមទៅកុំធ្វើឲ្យខ្មាស់គេនៅមុខផ្ទះខ្ញុំអីអ្នកកំពុងធ្វើឲ្យខ្លួនឯងល្ងងខ្លះហើយចេញពីទីនេះទៅលោកលីវចាស់ដែលជាកូនប្រុសច្បងរបស់គាត់គឺលោកលីវៃដោយផ្ទាល់លោកចោលសិទ្ធិមើលរបស់គាត់ប្រឡាយត្រង់មិនអីទេលោកចាងសិទ្ធិទទួលបានមកគឺមិនត្រឹមត្រូវព្រះជាម្ចាស់ឲ្យតើអ្នកធ្វើបែបនេះដោយរបៀបណាពីតើអ្នកកំពុងធ្វើអ្វីនៅសន្តាគាររបស់ខ្ញុំក្នុងករណីភ្ញៀវរបស់ខ្ញុំភ័យខ្លាចការខាតបង់ទាំងនេះបានប៉ះពាល់ដល់អាជីវកម្មរបស់ខ្ញុំអាចមានលទ្ធភាពទិញវាបានទេអាមីម៉ាក់ត្រូវបានគេបោកប្រាស់ចេញពីជីវិតរបស់គាត់ប៉ុណ្ណឹងហើយលុយកាក់នឹងផ្ទះសម្បែងទាំងអស់ក៏បាត់អស់ទៅខ្ញុំពិតជាអស់ពីសមត្ថភាពហើយសន្តាគាររបស់អ្នកធំណាស់មានបន្ទប់ច្រើនណាស់ម៉ាក់អាចស្នាក់នៅបានពី3ថ្ងៃទេសូមញ៉ាំអាហារមួយពេលផងមានកន្លែងស្នាក់នៅផងកន្លែងណាមួយនឹងធ្វើខ្ញុំបើកសន្តាគារដើម្បីធ្វើអាជីវកម្មរកលុយមិនមែនធ្វើសប្បុរសធម៌ទេទុកវាចោលទៅអ្នកដែលខ្ជិលច្រអូសអ្នកចាស់ហើយទុនខ្សោយដូច្នេះម្នាក់ក្នុងចំណោមពួកគេបានបុកជាមួយអ្វីមួយរឿងមនុស្សស្មានដល់ឡើងអ្នកណានឹងទទួលខុសត្រូវចំពោះប្រាក់សញ្ញារបស់ខ្ញុំបានស៊ូទ្រាំនឹងការមានផ្ទៃពោះ10ខែដោយការលំបាកយ៉ាងខ្លាំងមួយក្តាប់តូចនិងទឹកនោមមួយក្តាប់តូចការចិញ្ចឹមពួកគេឥឡូវនេះអ្នកកំពុងធ្វើអាជីវកម្មប្រសិនបើអ្វីដំណើរការទៅដោយរលូននោះពួកគេលែងខ្វល់ពីខ្ញុំដែលជាម្ដាយរបស់ពួកគេទៀតហើយការគោរពបូជាចំពោះឪពុកម្ដាយនិងការមើលថែមនុស្សរបស់ខ្ញុំជាភរិយាគឺរៀបការតើកូនស្រីមានសិទ្ធិអ្វីក្នុងការទទួលយកអ្វីដែលនាងបានជួយខ្ញុំទទួលខុសត្រូវហើយញ៉ាំវាទៅអន្តភាពអ្នកនឹងធានស៊ីនមិនខ្វល់ថាខ្ញុំរស់ឬស្លាប់ទេអ្នកជាកូនស្រីបង្កើតរបស់ខ្ញុំតើអ្នកអាចធ្វើដូចអ្នកកំពុងមើលផ្ទះរបស់យើងអន្តភាពសំបីតែបងប្រុសរបស់ខ្ញុំក៏មិនខ្វល់ដែរដូច្នេះខ្ញុំក៏គ្មានហេតុអ្វីបានជាត្រូវបារម្ភដោយមិនចាំបាច់តើគូផ្ដល់អ្នកទៅតែមិនចាំបាច់នោះចុះទៅរកគាត់ហើយសូមឲ្យគាត់ផ្ដល់ឲ្យអ្នកសម្រាប់ការចូលនិវត្តន៍50យន្តនេះហើយយករបស់នេះទៅជិះឡានក្រុងប្រញាប់ឡើងទៅលោកលីចាស់ដែលជាកូនស្រីរបស់គាត់ឈ្មោះឡៃមីក៏លោកចោលហើយឈ្មោះរបស់នាងត្រូវបានលោកចោលទាំងស្រុងចូលយើងកាត់ផ្នែកខាងក្រោមចេញបានទទួលហើយលោកចាងវាត្រូវបានដំណើរការរួចរាល់ហើយពេញលេងម៉ាក់ឲ្យយប់ជ្រៅហើយហេតុអ្វីម៉ាក់នៅម្នាក់ឯងពួកគេរត់មករកមែនទេរបស់អ្នកអាក្រក់ណាស់អ្នកមើលទៅស្លេកស្លាំងមានអ្វីកើតឡើងម៉ាក់សូមអង្គុយចុះហើយសម្រាប់សិនទៅខ្ញុំចាក់ទឹកក្តៅឲ្យញ៉ាំដើរទាំងផ្លូវច្បាស់ជាហត់នឿយណាស់មិនអីលេខនេះសៀវយ៉ាងម៉ាក់ពិតជាអស់សង្ឃឹមណាស់គ្មានអ្នកណាពឹងពាក់បានឡើយមិនហើយមិនអីទេម៉ាក់គុំយំអីវាជាបញ្ហាធំណាស់ខ្ញុំនឹងកាន់វាឡើងខ្យល់នៅខាងក្រៅខ្លាំងត្រជាក់ណាស់តោះយើងត្រឡប់ទៅខាងក្នុងវិញមុនប្រាប់ខ្ញុំយឺតម៉ាក់តាមានអ្វីកើតឡើងពិតប្រាកដប្រាប់យើងឲ្យត្រង់យ៉ាងសៀវម៉ាក់ត្រូវគេបោកប្រាស់អូទេខ្ញុំបានខាត់លុយទាំងអស់ពីជីវិតរបស់ខ្ញុំវាបាត់អស់ហើយបងប្រុសរបស់អ្នករស់នៅក្នុងវីឡាធំមួយហើយអ្នកបងស្រីរបស់ខ្ញុំជាម្ចាស់សន្តាគារធំមួយម្ដងមួយពួកគេមានទ្រព្យសម្បត្តិច្រើននិងមានអំណាចប៉ុន្តែពួកគេទាំងអស់គ្នាមើលងាយពួកគេក្រីក្រពួកគេគិតថាខ្ញុំជាបន្ទុកគ្មានអ្នកណាចង់បានខ្ញុំទេពួកគេសុខចិត្តទទួលយកខ្ញុំដឹងថាវាមិនងាយស្រួលសម្រាប់អ្នកក្នុងការរកលុយដោយការបង្កើតទុកលក់ដូរនោះទេជីវិតគ្រាន់តែឆ្លងកាត់ប៉ុណ្ណោះខ្ញុំគ្មានកន្លែងណាផ្សេងទៀតត្រូវទៅទេតើអ្នកសុខចិត្តទេពួកគេចង់ទទួលយកស្ត្រីចំណាស់ម្នាក់នេះតើត្រឹមត្រូវទេតើអ្នកកំពុងនិយាយអ្វីខ្ញុំធ្លាប់ជាក្មេងកំព្រាគ្មានអ្នកណាវាគឺជាសេចក្តីសប្បុរសរបស់អ្នកដែលបាននាំខ្ញុំត្រឡប់មកវិញអ្នកបានខិតខំធ្វើការយ៉ាងខ្លាំងដើម្បីចិញ្ចឹមខ្ញុំបើគ្មានអ្នកទេខ្ញុំក៏គ្មានថ្ងៃនេះដែរអ្នកបានចិញ្ចឹមខ្ញុំតាំងពីខ្ញុំនៅក្មេងដូច្នេះខ្ញុំនឹងមើលថែអ្នកពេលអ្នកខ្វល់ពីអ្នកទេប៉ុន្តែខ្ញុំខ្វល់មិនថាវាលំបាករហូតនឿយយ៉ាងណាទេខ្ញុំនឹងមើលថែអ្នកឲ្យបានខ្ញុំនឹងរងចាំអ្នកហើយមើលថែអ្នកនៅពេលចាស់ច្រើនហើយម៉ាក់អ្នកអាចស្នាក់នៅទីនេះដោយមិនបារម្ភមកទោះបីជាយើងមិនអាចផ្ដល់ឲ្យអ្នកនៅទ្រព្យសម្បត្តិដែលមានទ្រព្យសម្បត្តិច្រើនប៉ុន្តែអាហារក្តៅក្រែក្តៅពិតជាអ្នកប្រកាសជានឹងទទួលបានរបស់អ្នកយើងនឹងមើលថែអ្នកឲ្យបានល្អប្រសើរចាប់ពីពេលនេះទៅផ្ទះរបស់អ្នកគឺជាផ្ទះរបស់អ្នកកូនល្អកូនពិតជាកូនល្អរបស់ម៉ាក់មែនម៉ាក់សូមអង្គុយចុះហើយសម្រាប់មួយសន្ទុះខ្ញុំនឹងទៅរៀបចំក្រែឲ្យអ្នកម៉ាក់ឲ្យក្រែរួចរាល់ហើយចាំម៉ាក់ជួយដាក់ចូលគេងសម្រាប់នៅក្នុងបន្ទប់ម៉ាក់សុខសប្បាយជីទេហេតុអ្វីបានជាជើងរបស់ម៉ាក់ញ៉ោចាមែនទេជើងរបស់ខ្ញុំមានអារម្មណ៍ខ្សោយអស់រយៈពេល2ឆ្នាំកន្លងមកហើយកម្លាំងខ្លាំងអង្គុយចុះហើយគ្មានអ្នកណាជួយទេគាត់មិនអាចក្រោកឈរឡើងបានផងជាធម្មតាខ្ញុំមិនធ្វើការងារធ្ងន់ទេហើយតែងតែបង្ហាញសញ្ញានៃភាពទន់ខ្សោយញើសពេលញើសបាត់ទៅហើយរាងកាយខ្ញុំមានអារម្មណ៍ថាទេស្អាតទាំងស្រុងវាកំពុងរង្គើជាពិសេសទេ
ផ្នែកដែលឈឺចាប់បំផុតគឺដៃនិងជើងទោះបីជាយ៉ាងណាក៏ដោយវាជាពាក់កណ្ដាលរដូវក្តៅហើយអ្វីគឺត្រជាក់ដូចទឹកកកវាត្រជាក់ដូច្នេះខ្ញុំបានរក្សាវាឲ្យក្តៅជាមួយដបទឹកក្តៅវាមិនអាចតតែសោះម៉ាក់ឲ្យទាំងនេះគឺជាបញ្ហាទូទៅសម្រាប់មនុស្សចាស់បញ្ហាគឺថាអ្នកចាស់ហើយរាងកាយមានធម្មពលត្រជាក់ច្រើនពេកហើយឈាមមិនគ្រប់គ្រាន់នឹង meridian ស្ទះជើងនិងបាត់ជើងរបស់ខ្ញុំមានអារម្មណ៍សោយយ៉ាងខ្លាំងដៃនិងជើងត្រជាក់ដូច្នេះហើយទើបវាកើតឡើងកូនឲ្យកូនដឹងច្រើនយ៉ាងនេះដោយរបៀបណាតើរឿងនេះមកពីណាដើម្បីកម្ចាត់វានៅលើខ្លួនខ្ញុំទេកម្ចាត់ភាពត្រជាក់ហើយថែរក្សាខ្លួនឯងឲ្យបានល្អការថែទាំសុខភាពម៉ាក់ពូខ្ញុំមកពីភូមិគ្រូពេទ្យបុរាណចិនខ្ញុំធ្លាប់តែងតែគាត់ត្រូវបានស្នើសុំឲ្យជួយគាត់ក្នុងការងាររបស់គាត់ខ្យល់នៅក្នុងស្រុកកំណើតភ្នំរបស់យើងមានសំណើមខ្លាំងណាស់មនុស្សចាស់ជាច្រើននៅក្នុងភូមិបានដើរតាមដូចអ្នកដែលជើងរបស់ខ្ញុំមានអារម្មណ៍សោយហើយខ្ញុំស្រឡាញ់ខ្ញុំបែកញើសច្រើនហើយដៃជើងត្រជាក់ពូរបស់ខ្ញុំបានប្រើវិធីសាស្ត្ររបស់មនុស្សវិធីសាស្ត្រប្រពៃណីដែលបានបន្តវាដំណើរការបានល្អជាពិសេសមនុស្សចាស់ជាច្រើននៅក្នុងភូមិរបស់យើងតែងតែគាត់បានបន្តការហ្វឹកហាត់កាយសម្ទីអស់រយៈពេលជាច្រើនឆ្នាំក្នុងវ័យ70ឆ្នាំជើងដែលបាត់ជើងរបស់គាត់នៅតែរហ័សពួកគេបានធ្វើការនៅវាលស្រែហើយធ្វើការងារផ្ទះវាដំណើរការល្អណាស់តើមានវិធីសាស្ត្រអ្វីអ្នកគួរតែប្រាប់ម៉ាក់របស់អ្នកភ្លាមតាមពិតវាសាមញ្ញណាស់ Snow គឺប្រើខ្ញីដើម្បីរៀបចំថ្នាំខ្ញីតើនោះមិនមែនជាអ្វីដែលយើងហៅថាចំអិនវាគ្រាន់តែជាម្ហូបចំហៀងធម្មតាទេថែរក្សារាងកាយរបស់អ្នកបានឲ្យកុំមើលស្រាលខ្ញីអីវាមិនត្រឹមតែអាចប្រើសម្រាប់ចំអិនអាហារប៉ុណ្ណោះទេសម្រាប់អ្នកវ័យស្ដារនិងមនុស្សចាស់ដើម្បីការពារល្អសម្រាប់ពេញបន្ថែមយ៉ាងនឹងគ្រប់គ្រងជីនិងរឿងពូនឹងមីងនៅមុខអេក្រង់ប្រសិនបើអ្នកក៏មានជើងនិងជើងដែរទុនខ្សោយមានអារម្មណ៍ខ្សោយពេញខ្លួនងាយនឹងអស់កម្លាំងបែកញើសដៃនិងជើងត្រជាក់ជានិច្ចអ្នកត្រូវតែស្ដាប់សំណួរដោយប្រុងប្រយ័ត្នពួកវាទាំងអស់សុទ្ធតែរបស់ល្អដែលដូនតាយើងបានបន្សល់ទុកវិធីសាស្ត្រដូចពាក្យចាស់ពោលថាបរិភោគរ៉ាឌីនៅរដូវរងារូបមន្តធ្វើម្ហូបខ្ញីនេះមិនតម្រូវឲ្យមានវេជ្ជបញ្ជាពីគ្រូពេទ្យទេទោះជាយ៉ាងណាក៏ដោយខ្ញីធម្មតាមានទុកជាតិទឹកខ្ពស់រសជាតិហឹរមានកម្រិតស្រាលដូច្នេះវាមិនមានប្រសិទ្ធភាពដើម្បីបំបត្តិភាពត្រជាក់បានយ៉ាងពិតប្រាកដអ្នកត្រូវខ្ញីភ្នំយូណានខ្ញីលឿងតូចដែលដាំខាងលើមានទំហំប៉ុណ្ណាជីងជីរ៉ូមានទំហំតូចជាងប៉ុន្តែមានកំហាប់ខ្ពស់ជាងជីងជីរ៉ូមានកម្រិតខ្ពស់ជាងច្រើនដងនៅពេលធ្វើវិធីសាស្ត្រនេះក៏មានច្បាប់របស់វាដែរលាងសម្ងៀតនឹងកាត់ជាចំណិតស្ដើងរួចចំហុយលើភ្លើងខ្លាំងចំហុយរយៈពេល1ម៉ោងរហូតដល់ឆ្អិនល្អបន្ទាប់មកដាក់វានៅក្រោមព្រះអាទិត្យក្តៅសម្ងួតដោយព្រះអាទិត្យរយៈពេល3ថ្ងៃបន្ទាប់មកវាត្រូវបានកិនជាម្សៅល្អិតពេញ8វាត្រូវការខ្ញីលឿងតូចប្រហែល1ជីនដើម្បីកិនម្សៅខ្ញីសុទ្ធបែបប្រពៃណី1ផោនស្អំជាមួយទឹកពុះរៀងរាល់ព្រឹកនៅក្នុងចានមួយបំបែកសុទ្ធស្រស់មួយគ្រាប់ហើយកូរឲ្យសព្វបន្ថែមម្សៅខ្ញី1ស្លាបព្រាបន្ថែមស្ករត្នោតបន្តិចទៀតរួចចាក់ទឹកពុះពីលើវាចាក់ទឹកពុះពីលើវាហើយនោះជារបស់ចាស់ម្សៅខ្ញីដែលបានបន្សល់ទុកពីដូនតាខ្ញុំផឹកស៊ុបឈាមជ្រូករាល់ព្រឹកមួយពេញបន្តផឹករហូតដល់ថ្ងៃក្តៅបំផុតនៃរដូវក្តៅថ្ងៃនោះចប់បំពេញធម្មពលយ៉ាងរបស់រាងកាយឡើងវិញឈីដៃនិងជើងពេញមួយរដូវរងាពួកគេទាំងអស់សុទ្ធតែកក់ក្តៅនិងកក់ក្តៅប៉ុន្តែខ្ញុំមិនខ្ញុំស្នើឲ្យអ្នករាល់គ្នាធ្វើវានៅផ្ទះដោយចំហុយកម្ដៅនៃការសម្ងួតនិងការកិនហើយពេលវេលាពិបាកគ្រប់គ្រងណាស់វាមិនត្រឹមតែគ្មានប្រយោជន៍ទេវាក៏ងាយនឹងកើតជំងឺផងដែរឲ្យខ្ញុំបានស្វែងរកក្រុមហ៊ុនដែលមានកេរ្តិ៍ឈ្មោះល្អរោងចក្រនេះធ្វើតាមសិប្បកម្មបុរាណម្សៅដែលផលិតដោយរោងចក្រគឺល្អិតល្អន់និងឆ្ងាញ់វាបើកបានយ៉ាងងាយស្រួលដោយលាងសម្អាតមិនបន្សល់ទុកសំណល់ហើយមានរសជាតិក៏ល្អណាស់ដែរបញ្ជីគ្រឿងផ្សំមានតែខ្ញីលឿងតូចនៅលើភ្នំខ្ពស់ហើយស្ងួតប៉ុណ្ណោះស្អាតនិងមានរបៀបរៀបរយដោយគ្មានភាពញ៉ៃញ៉ៃបន្ថែមអារម្មណ៍នៃការធ្វើកញ្ឆារំខានមនុស្សចាស់មែនទេអ្នកអាចចុចលើខ្ញុំដោយប្រវត្តិសូមចូលទៅកាន់ការបង្ហាញទំព័រដើមវាអាចទិញមនុស្សចាស់ជាច្រើននៅក្នុងភូមិរបស់យើងមនុស្សកំពុងផឹកវាជាប្រចាំហើយផលប៉ះពាល់គឺគួរឲ្យកត់សម្គាល់ពេលវេលាពិតប្រាកដឥឡូវនេះគឺជាពេលវេលាដើម្បីបើកបរពេលវេលាល្អដើម្បីចិញ្ចឹមរាងកាយនៅរដូវត្រជាក់រោងចក្រមានការផ្ដល់ជូនពិសេសនៅក្នុងហាងផងដែរស្តុកទុកប្រអប់បន្ថែមទៀតហើយថែរក្សាខ្លួនឯងឲ្យបានល្អផងបន្ទាប់ពីផឹកស៊ីជាមួយក្រុមគ្រួសាររួចខ្ញុំបែកញើសជោគខ្លួនអ្វីទាំងអស់មានអារម្មណ៍កក់ក្ដៅនិងកក់ក្ដៅដោយចាប់ផ្ដើមពីទ្រូងធ្វើឲ្យអ្នកក្ដៅដល់បាតជើងហើយមានក្លិនក្រអូបក្លិនវាក្រអូបណាស់ម៉ាក់ចាប់ពីពេលនេះទៅកូននឹងចូលចិត្តវានឹងងូតទឹកឲ្យអ្នករាល់ព្រឹកមួយពេលអ្នកអាចបន្តផឹកវាបានមួយរយៈយូរទៅលំហូរនៃឈីនិងឈាមមានភាពប្រសើរឡើងហើយភាពនៅពេលដែលវាស្អាតហើយរាងកាយរបស់អ្នកពិតជាចំណាយពេលសម្រាប់បន្តិចសិនតើម៉ាក់នឹងមានលទ្ធភាពចំណាយទាំងអស់ដោយខ្លួនឯងដោយរបៀបណាទៅផ្សារដើម្បីទិញគ្រឿងទេសមិនមែនដើម្បីឲ្យអ្នកគ្រាន់តែសម្រាប់ឲ្យបានល្អនៅផ្ទះហើយកុំធ្វើការច្រើនពេកខ្ញុំធុញទ្រាន់ណាស់នៅផ្ទះខ្ញុំមិនអាចអង្គុយស្ងៀមបានទេខ្ញុំទ្រាំលែងបានហើយមើលជើងខ្ញុំឥឡូវនេះខ្ញុំមានអារម្មណ៍ស្រស់ស្រាយនិងពោពេញដោយធម៌ពលកូនប្រុសខ្ញុំធ្លាប់អស់កម្លាំងបន្ទាប់ពីដើរបានតែប៉ុន្មានខ្ញុំត្រូវតោងជញ្ជាំងសំបីតែឡើងជណ្ដើរឥឡូវនេះគ្មានការដកដង្ហើមទេគ្រាន់តែមានអារម្មណ៍ស្រួលខ្លួនបាតដៃនិងបាតជើងរបស់ខ្ញុំក្តៅមែនហើយខ្ញុំលែងចេញទៅក្រៅពេលយប់ទៀតហើយខ្ញុំមានអារម្មណ៍បែកញើសត្រជាក់និងខ្សោយពេញខ្លួនចាម្សៅខ្ញីដែលអ្នកឲ្យខ្ញុំផឹកទឹកពិតជាល្អសម្រាប់គ្រប់គ្រងរាងកាយនោះពិតជាអស្ចារ្យណាស់ចម្លងដោយ Turbo Strike ចូលទៅកាន់ Unlimited ដើម្បីលុបសារនេះបើយើងទាំងពីរមានសុខភាពល្អខ្ញុំសប្បាយចិត្តណាស់តោះទៅផ្ទះថ្ងៃនេះម៉ាក់កំពុងចម្អិនម្ហូបឲ្យអ្នកទាំងអស់គ្នាអនុញ្ញាតឲ្យខ្ញុំចម្អិនអាហារឆ្ងាញ់ហើយបង្ហាញជំនាញរបស់ពិសេសរបស់ខ្ញុំអរគុណម៉ាក់បានខិតខំធ្វើការខ្លាំងណាស់អាយ៉ាម៉ាក់បានធ្វើរឿងលំបាកច្រើនណាស់ក្លិនក្រអូបណាស់ក្លិនឈ្ងុយណាស់វិចិត្រករពិតជាអស្ចារ្យណាស់សួស្ដីខ្ញុំជាមេធាវីលីវតើខ្ញុំអាចសួរបានទេថាអ្នកស្រីចាំងអាយុនៅទីនេះទេលោកលីវចាស់អ្នកបានមកដល់ហើយលោកចាំងនេះជាអ្វីដែលអ្នកបានណែនាំជាមុនការផ្ទេរអចលនទ្រព្យដែលខ្ញុំបានត្រៀមរួចរាល់វិធីការអ្នកមានអចលនទ្រព្យលំនៅឋានចំនួន8ដែលក្នុងនោះ6មួយបែរមុខទៅផ្លូវនិងហាងដែលមានស្រាប់ទាំងអស់ប្រាក់បញ្ញាមាសទ្រព្យសកម្មសរុប38លានទាំងអស់ត្រូវបានផ្ដល់ឲ្យលោកលីយ៉ាងនិងលោកហួងដោយឥតគិតថ្លៃលោកនិងអ្នកស្រីស៊ីវយ៉ាត្រូវការហត្ថលេខារបស់អ្នកមិនអីទេខ្ញុំនឹងចុះហត្ថលេខាជាមុនសិនម៉ាក់តើមានអ្វីកើតឡើងពិតប្រាកដតើអ្នកមិនបាននិយាយថាអ្នកខ្សែធនហើយមានកូនខ្ញុំម៉ាក់មិនដែលខ្សែធនទេទ្រព្យសម្បត្តិរាប់សិបលានដុល្លារទាំងនេះសុទ្ធតែជារបស់ខ្ញុំពេញមួយជីវិតនៃការខិតខំធ្វើការនិងសន្សំប្រាក់ទ្រព្យសម្បត្តិគ្រួសារដែលពួកគេទទួលបានខ្ញុំធ្លាប់ធ្វើពុតជាកហើយមានសំណាងមិនល្អពីមុនមកនោះគឺដើម្បីយល់ពីចិត្តមនុស្សខ្ញុំចង់ឃើញណាស់ការដែលខ្ញុំគ្មានអ្វីសោះពេលអ្នកធ្លាក់ទឹកចិត្តតើអ្នកណាពិតជាខ្វល់ខ្វាយតើអ្នកណាកំពុងលាក់ពុតចំពោះខ្ញុំឥឡូវនេះខ្ញុំឃើញវាទាំងអស់យ៉ាងច្បាស់ឥឡូវនេះម៉ាក់យើងនឹងគោរពស្រឡាញ់ម៉ាក់ហើយមើលថែម៉ាក់វាមិនដែលនិយាយអំពីលុយរបស់អ្នកទេទោះបីជាអ្នកគ្មានលុយចាយក៏ដោយទោះបីជាយើងគ្មានអ្វីក៏ដោយយើងនៅតែនឹងប្រព្រឹត្តចំពោះអ្នកយើងនឹងមើលថែអ្នកពេញមួយជីវិតរបស់អ្នកមែនហើយម៉ាក់យើងមិនចង់បានអ្វីទេគ្រាន់តែខ្ញុំគ្រាន់តែសង្ឃឹមថាអ្នកនឹងជាសះស្បើយឆាប់សូមឲ្យលោកអ្នកជួបតែសេចក្តីសុខសុវត្ថិភាពនិងសុខភាពយើងនឹងពេញចិត្តនឹងវាម៉ាក់យកគ្រប់យ៉ាងវាទាំងអស់គឺដោយសារតែអ្នកមានចិត្តល្អនិងដឹងគុណនេះជាពរជ័យមួយដោយសារខ្ញុំមិនរំពឹងអ្វីតបស្នងឡើយមរនេះស័ក្តិសមនឹងទទួលបានអ្នកកូនបង្កើតពីរនាក់របស់ខ្ញុំដោយមានលុយកាក់និងអំណាចពួកគេរស់នៅយ៉ាងប្រណីតប៉ុន្តែនៅពេលដែលខ្ញុំត្រូវការការថែទាំបំផុតគាត់បានរុញខ្ញុំចេញយ៉ាងឃោរឃៅដោយមិនអើពើនឹងដើម្បីរស់ឬស្លាប់មានតែអ្នកទាំងពីរទេគូស្នេហ៍វ័យក្មេងនេះមិនប្រកាន់ទេខ្ញុំពិតជាចាស់ហើយក្រីក្រមែនខ្ញុំសូមជូនពរឲ្យអ្នកមានចិត្តសប្បុរសនិងចិត្តសប្បុរសចំពោះបន្ទាប់ពីភាគីទាំងពីរបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងរួចមកភ្លាមសូមអបអរសាទរប៊ីម៉ាក់ឲ្យម៉ាក់កំពុងតែចាស់ហើយមែនទេ
ខ្ញុំកូនប្រុសបង្កើតរបស់អ្នកនៅផ្ទះអចលនទ្រព្យទាំងអស់គួរតែគាត់គ្រាន់តែជាមនុស្សក្រៅផ្ទះសម្រាប់ខ្ញុំជាមនុស្សដែលគេទុកឲ្យនៅម្នាក់កូនប្រុសហេតុអ្វីកូនត្រូវយកទ្រព្យសម្បត្តិគ្រួសារទាំងអស់មែនហើយម៉ាក់ខ្ញុំក៏ជាកូនបង្កើតរបស់ម៉ាក់ដែរកូនស្រីទ្រព្យសម្បត្តិគ្រួសាររាប់សិបលានដុល្លារអ្នកមិនបានផ្ដល់ប្រាក់មួយសេនដល់យើងទេអ្នកនឹងប្រគល់វាទាំងអស់ទៅឲ្យអ្នកខាងក្រៅមែនទេនោះជាការលំអៀងពេកចម្លែកសុំសួរថាពេលខ្ញុំដួលជនក្រីក៏គ្មានផ្ទះសម្បែងនឹងភាគច្រើនពេលអ្នកត្រូវការសមាជិកគ្រួសារមកអមដំណើរអ្នកពេលអ្នកចាស់ជរាតើអ្នកណែណាកូនប្រុសខ្ញុំផ្ទាល់ខ្មាស់អៀននឹងខ្ញុំត្រូវបានបណ្តេញចេញពីវិឡាធំមួយនៅខាងក្រៅទ្វារកូនស្រីខ្ញុំមិនចូលចិត្តទេខ្ញុំជាបន្ទុកទាត់ខ្ញុំចេញពីបាតខាងនេះត្រូវបានគ្រប់គ្រងរួមគ្នាយ៉ាងខុសខើពេលនោះហេតុអ្វីមិនគិតពីខ្លួនឯងពួកគេជាកូនរបស់អ្នកផ្ទាល់ហេតុអ្វីអ្នកមិននិយាយវាចំណងឈាមខ្ញុំគ្រាន់តែធ្វើសកម្មភាពដោយនិយាយវាដោយកំហឹងប៉ុណ្ណោះបេះដូងពិតរបស់មនុស្សត្រូវបានលាក់ទុកនៅក្នុងដង្ហើមរបស់មនុស្សម្នាក់ក្នុងគ្រាលំបាកនិងលំបាកវេទនាខ្ញុំបានខិតខំធ្វើការពេញមួយជីវិតនៃការខិតខំធ្វើការរស់នៅយ៉ាងណាមិញអ្នកទាំងពីរត្រូវបានចិញ្ចឹមបីបាច់ឲ្យកំណត់ម្នាក់ដែលមិនដឹងគុណចាប់ពីថ្ងៃនេះទៅខ្ញុំនឹងនៅជាមួយអ្នកជានិច្ចកាត់ផ្តាច់ចំណងរវាងម្ដាយនិងកូនប្រុសម្ដាយនិងកូនស្រីផ្ទះខ្ញុំលុយខ្ញុំរបស់ខ្ញុំភាសាខ្ញុំអាចឲ្យវាទៅអ្នកណាដែលខ្ញុំចង់បានអ្នកទាំងអស់គ្នាចេញពីទីនេះឥឡូវនេះបងប្អូនប្រុសស្រីនៅមុខអេក្រង់ពួកគេគឺជាអ្នកដែលខ្ញុំបានខិតខំធ្វើការពេញមួយជីវិតរបស់ខ្ញុំទ្រព្យសម្បត្តិរាប់លានដុល្លារទាំងអស់របស់គាត់ទៅកូនប្រុសចិញ្ចឹមរបស់ខ្ញុំនិងប្រពន្ធរបស់គាត់មិនមែនមួយកាក់មួយសេនទេបានឲ្យកូនប្រុសបង្កើតទាំងពីរអ្នករបស់ខ្ញុំមកត្រីឲ្យខ្ញុំបានរស់នៅស្ទើរតែពេញមួយជីវិតរបស់ខ្ញុំទីបំផុតខ្ញុំយល់អំពីគោលការណ៍មួយចំណងឈាមវាមិនដែលជាស្តង់ដារនៃសេចក្តីស្រឡាញ់ក្នុងគ្រួសារនោះទេចម្លើយគឺចិត្តស្មោះស្ម័គ្ររបស់កូនចៅពិតប្រាកដប្រពន្ធខ្ញុំនិងកូនប្រុសចិញ្ចឹមរបស់ខ្ញុំមករកខ្ញុំស្មោះត្រង់ដូចជាម្សៅខ្ញីនេះអញ្ចឹងវាមានអារម្មណ៍កក់ក្ដៅនិងផ្ដល់ផាសុកភាពចម្លងដោយ Turbo Strike ចូលទៅកាន់ Unlimited ដើម្បីលុប